ឧបលរាជធានីរបស់ខ្មែរអានឲ្យត្រូវថាឧបលរាជធានីអុយដល់ថៃគេអានឧបុនឧបុនមឿងឧបុនតែនឹងទៅដល់មួយជារាជធានីមួយរបស់ស្ដេចពីបុរាណមកដីយើងអាត្មាទៅអាត្មាទៅនៅវត្តសុផាត់មានអសរថ្មមកផ្ទាំងនៅមុខព្រះវិហារទៅគន់ស្រីធម្មវង្សាចារ្យធ្វើសេចក្ដីក្នុងវត្តធម្មយុទ្ធក៏លោកគូសំណាលោកគូនោះអាត្មាទៅពីឆ្នាំ1939ឆ្លងទៅតាក់សេទៅទៅទៅមើលវត្តនិងមើលបុលទៅដល់ឯងចូលមើលអសរថ្មលោកគ្រូនិងលោកសួរថាអសរអីអាត្មាថាអសរខ្មែរខ្មែរបុរាណខ្មែរជាន់បុរាណថាលោកគ្រូយកពីណាមកអាត្មាសួរថាចុះគុណឲ្យមកចាប់ណៃលោកលោកថាយកពីណាមកលោកថាយកពីទួលមួយក្នុងត្បូងថាខោអូអាត្មាចាប់តែមើលមើលចំដោះអសរបុរាណអសរជាន់មុនលោកថាគេនិយាយពីអីអត់ទេអានេះមានជីដីណាមានជីស្រែកាលនោះខ្មែរកាន់សាសនាព្រះសូហើយគេធ្វើលឹងណែសម្រាប់ថ្វាយគុំអីមានស្រាក់នេះគេឆ្លាក់អសរនោះនោះដីដែលជុំវិញនោះគេវេប្រគេនមកលឹងនោះថ្វាយលឹងនោះគេដីព្រះសូណាមានជីលឹងណាចូលស្រែអីឈ្មោះអីអាត្មាមើលបានគេថាដាច់ខ្លាយខ្លះថាថាបានលោកថាមកលោកថាជីឡើលោកថាគេគេស៊ីតែក่อนนี้ทีนี้เป็นของเขมรเขมรเขาทิ้งเสียเขาเห็นว่าแผ่นดินมันไม่ค่อยดีแล้วเขาก็เลยไปอยู่ข้างโน้นไปไปข้างนครวัดก็จะทายลูกทักแม่ได้ทำไมไปดามเราทำไมจะจองลูกได้นุ่งเสื้อเงินพิเศษเลี้ยวมันเอาเราเลี้ยวเวียงจันทร์ลูกลูกทากลัวลูกอ๋อได้นี่ว่าทำไมแม่นะลูกทายจังនៅប៉ាមូននៅឯខ្មែរអព្រៃមូលដីខ្មែរទាំងអស់ទៅហៅបលឧបលរាជធានីគេយកហៅបលរាជធានីជាក្រុងពីដើមខេត្តអីក៏ខេត្តនឹងហៅបលព្រោះតែប្រលឹកហើយនឹងលំចង់ដកចារណាស់ដីនឹងលបាយខ្វាច់មានតាពាំងមានអីវត្តចារណាស់បុរាណឲ្យឈ្មោះថាខេត្តឧបលខ្មែរជាន់អាត្មាហៅមឿងអាបុនដល់ឆ្នាំអាបុនគេហៅឧបុនឧបុនរាជធានីមឿងឧបុនរាជធានីមឿងឧបុនមឿងគេក៏មឿងយើងគេចោលមកគ្នាខ្លាយយូរដល់លោកយើងនឹងប្រកាន់ថានេះភាសាណាក៏យើងរៀវរកឃើញប៉ុន្តែយើងនឹងបោះបង់សោះមិនបានទេយើងប្រើទៅហើយក្នុងលោកទាំងមូលទុកបីភាសាណាជាតិណាតែវានៅចិត្តគ្នាវាឆ្លងតែងឆ្លងដោយច្របរបស់ដោយសំដីសំដៅដោយវិជ្ជាសាស្ត្រមិនចឹងណាដូចយើងសពថ្ងៃរៀនតាំងសម័យបរិញ្ញាបត្រវិជ្ជាសាស្ត្រហើយអីយ៉ាងគីមីយ៉ាងវាគីមីប៉ុន្តែយើងកែមកទៅណាដូចខ្ញុំនេះខ្ញុំនោះអីហ្នឹងឯងទៅប្រែណាមិនរួចមិនតោះហៅតាមគេទៅបើយើងប្រែបានយើងប្រែទៅ